ជំរាបសួរបងប្អូនជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះសម្រាប់នាំមកតើជៀកឈើមួយទឹកជប៉ុនមួយទឹកពីជប៉ុនមកមកមកពីតាហើយនៅស្អាតតែម្ដងស្អាតស្អាតទាំងតួស្អាតទាំងផ្លែទំហំវាពីទឹក15បងប្អូនពីទឹក15ណារៀងហាត់តូចប៉ុន្តែរៀងត្រឹសអានេះរៀងត្រឹសរូបសម្បត្តិវាស្អាតហើយខ្សែភ្លើងអែមតែម្ដងកម្រមានស្អាតស្អាតចឹងណាហើយដំណើរការក៏ល្អផងដែរបងប្អូនហើយកែទៅ220 100អីអញ្ចឹងយើងប្រើភ្លើងយើងធម្មតាបានហើយណាបាទ ប្រើភ្លើងយើងធម្មតាបានព្រោះ220វ៉ុលហើយណាបងប្អូនឥឡូវនេះខ្ញុំរៀបចំតេស្តតេស្តបងប្អូនដាក់សំឡេងបន្តិច ដាក់ខ្សែអត់ទោះវាស្រឡាញ់តែខ្សែវាតែម្ដងថ្មីថ្មីហើយខ្សែធំល្អណាខ្លាយក៏ស្អាតដែរឥឡូវតេស្តមើលនេះមិនញងអីស្ងាត់ថេងបាទស្ងាត់ថេងតែម្ដងហើយនៅស្អាតចេះកម្ររមានណាហើយអាទំហំធំពីរទឹកនេះគឺកម្រដែរយូរយូរមានមួយយូរយូរមានមួយបងប្អូនបាទចាប់អារម្មណ៍អាចទៅមកបានបាទតាម page សម្ភារៈមួយទឹកជប៉ុនណាអឺបងប្អូននៅឃើញនៅក្នុង TikTok អីហ្នឹងឃើញចូល page សម្ភារៈមួយទឹកជប៉ុនទៅបងប្អូនបាទគឺតាមដានបន្ថែមទៀតហ្នឹងណាបាទសូមអរគុណបាទសូមជម្រាបលា។